អើយសម្ដេចឃើញសម្ដេចពិតជាមានមហាគុណធម៌មានមហាទសពិតរាជធម៌ជួយដោះស្រាយជួយសងបំណុលអុកញ៉ាហេងឡុងកុំឲ្យជាប់គុកសម្ដេចពិតជាមានមហាគុណធម៌ណាស់ពេលនេះប្រជាពលរដ្ឋខ្មែរកំពុងតែដង្ហៅហៅសម្ដេចឲ្យជួយដោះបំណុលដែរសូមឲ្យសម្ដេចជួយដោះស្រាយឲ្យស្មើភាពគ្នាប្រជាពលរដ្ឋខ្មែរទាមទារក៏ដូចជាតវ៉ាឲ្យសម្ដេចជួយដោះស្រាយរឿងធនាគារដែលឆបោកលុយប្រជាជនអុកញ៉ាហ៊ុនតូប្រជាជនខ្មែរដាក់លុយនៅធនាគារប្លន់យករបស់គ្នារឿងអុកញ៉ាបោកលក់ដីខ្យល់អុកញ៉ាលេងនវត្រាលក់ផ្ទះខ្យល់លក់ដីខ្យល់អុកញ៉ារឿងអំពើអយុត្តិធម៌ច្រើនណាស់តើសម្ដេចមានជ្រាបដែរទេបើសម្ដេចពិតជាមានទសពិតរាជធម៌មានមហាគុណធម៌មហាអស្ចារ្យមហាលោតផ្លោះជួយដោះបំណុលមែនសូមជួយមើលឃើញផងពីព្រោះរឿងអុកញ៉ាហេងឡុងអុកញ៉ាគេហៅថាអុកញ៉ាមានតែឈ្មោះក៏ប៉ុន្តែគ្មានលុយគ្មានទ្រព្យសម្បត្តិនេះអត់មានអ្នកណាចុះផ្លូវធ្វើបាតកម្មទេហេតុអីបានជាសម្ដេចជ្រាបហេតុអីបានជាសម្ដេចដឹងចុះរឿងធនាគារលោកហ៊ុនតូបោកប្រាស់លុយប្រជាពលរដ្ឋដាក់លុយគ្នាបាត់លុយគ្នាទិញផ្ទះបានខ្យល់ទិញដីបានខ្យល់ប្រជាពលរដ្ឋខ្មែរត្រូវថៃយកដីយកផ្ទះអស់ចុះផ្លូវតវ៉ាហេតុអ្វីបានជាសម្ដេចមើលអត់ឃើញបើសម្ដេចពិតជាមានភ្នែកទឹកតិចទឹកមែនសម្ដេចមានគុណធម៌មែនសូមសម្ដេចជួយដោះស្រាយបំណុលប្រជាពលរដ្ឋខ្មែរជាទូទៅផងដែលរងគ្រោះច្រើនណាស់សូមសម្ដេចបើកភ្នែកទឹកតិចទឹករបស់សម្ដេចមើលឃើញជួយដោះស្រាយបំណុលប្រជាជនប្រជាជនឥឡូវហ្នឹងកំពុងតែជាប់បំណុលធនាគារវ៉ាន់កកទីផ្សារធ្វើស្រែចម្ការបានអត់មានទីផ្សារទេសម្ដេចអើយលក់ស្អីក៏មិនចេញសាំងក៏ឡើងថ្លៃជីក៏ឡើងថ្លៃធ្វើស្រូវធ្វើស្រែធ្វើជីធ្វើជីធ្វើពោតធ្វើសណ្ដែកធ្វើល្ងធ្វើបន្លែបានគឺបានត្រឹមតែសងចិនអត់រួចខ្លួនទេប្លង់ដីប្លង់ផ្ទះនៅធនាគារអស់ហើយអ្នកខ្លះដឹងតែថៃវាយចង់ងាប់ហើយនៅតែបល់រត់ទៅថៃវិញទៀតដោយសារតែនៅស្រុកខ្មែរសម្ដេចអើយរស់ស៊ីអត់បានទេជាប់ចំណបំណុលធនាគារវណ្ណកអញ្ចឹងទេសូមឲ្យសម្ដេចជ្រាបសម្ដេចជួយដោះបំណុលប្រជាជនទូទៅផងសម្ដេចណាកុំមើលឃើញតែខ្សែបាក់ពួកជួយដោះស្រាយតែហេងឡុងជួយដោះស្រាយប្រជាជនខ្មែរផងប្រជាជនខ្មែរកំពុងតែរងគ្រោះច្រើនណាស់ប្រជាជនខ្មែរកំពុងតែដង្ហៅហៅសម្ដេចឲ្យជួយណាសម្ដេច។